ណាត់គ្នាថាម៉ោង4ចេញដំណើរតែជាក់ស្ដែងបងប្អូនខ្ញុំងើបតាំងពីម៉ោង2នៅតែរៀបចំខ្លួនមិនចង់តន់ទៀតដោយសារតែយើងមានកូនតូចដល់ពេលអញ្ចឹងអ្វីវ៉ាន់ច្រើនគួរសមដែរហ្នឹងចង់មកគូឡាននេះជាផ្លូវនៅខេត្តថ្មីបងប្អូនគេដាក់ភ្លើងស្អាតណាកូនពៅរបស់ខ្ញុំណានៅមុខគេញ៉ាមិនក៏គេលក់ដែរហើយនេះមកដល់ខេត្តកញ្ចេះមកដល់ផែជាម៉ោង8យើងក៏នាំគ្នាញ៉ាំអីមកខេត្តស្ទឹងត្រែងនេះហ៎បងប្អូនមួយឆ្នាំមកម្ដងមួយឆ្នាំមកម្ដងប៉ុន្តែមានអារម្មណ៍ថានៅតែចង់មកទៀតមានអីពិសេសមែននៅនឹងចាគឺពិសេសមែនហ្នឹងណាគឺញ៉ាំត្រៀន free ញ៉ាំបែកពោះឲ្យតែមានពោះញ៉ាំវយបដាគុនពៅសេកឡូឡាបដាហើយនេះគេញ៉ាំអីប៉ុន្តែអត់ញ៉ាំបាយទេបងប្អូនអើយញ៉ាំតែសាច់ដាក់បាយទៅខ្ជាក់ចោលកូនពៅអត់ទៅណាឆ្ងាយពីម៉ែទេនៅក្បែរម៉ែហ្នឹងគ្មានអីសប្បាយជាងពេជ្រកៅដើរលេងទេបងប្អូនអើយថ្ងៃនេះជិះឡានរៀងទលាយតិចព្រោះដោយសារកូនប្រុសរបស់ខ្ញុំហ្នឹងគាត់ទៅជិះឡានមួយទៀតដល់ពេលអញ្ចឹងរៀងទលាយនេះបងប្អូនទេសភាពតាមដងផ្លូវពិតជាស្រស់ស្អាតមែនមានកន្លែងស្អាតច្រើនណាតាមហ្នឹងបងប្អូនតែដោយសារតែកូនត្រែនគាត់ភ្ញាក់ពីគេងដល់ពេលអញ្ចឹងគាត់រៀងក្លុកតិចទេសភាពខែហ្នឹងបងប្អូនឡើងខៀវស្អាតមែនតើហើយនេះពេលសកម្មភាពមកដល់អូវាយតែអស់អ្នកបកថ្មីមកដៃមុខដៃវិញទៅបានទីរឿងតបវិញអូយអ្នកបកដល់កអូយណាតាមតែមើលជាតំណងមើលសាច់ទៅហើយស្រួល4បីដងចិត្តបើឯណាតូចមួយគេមកស៊ីតចានទៅទៅបានព្រោះមកไปកន្លែងអូរអាចទៅមានវត្តស៊ីផងអួយមិនហ្នឹងអាំងតែសបោតរេនពេញមកបាទបកឲ្យស៊ីឡាញ់លេងអស់ហើយនេះហ៎ហើយដូររសជាតិម្ដងស៊ីលេងអស់ហើយនេះប្តីរបស់ខ្ញុំគាត់ចង់សាកជិះកង់អគ្គិសនីរបស់គេនេះថាស្រួលជិះអត់មានអីបងប្អូនស្រួលជិះតាហើយទៅវាស្អាតទៀតហើយកូនរបស់ខ្ញុំគាត់អត់ចង់ចុះទេគាត់ចង់ជិះដល់ពេលអញ្ចឹងទៅគឺដប់ដើរលេងមួយជុំពីរជុំទៅបានអស់ចិត្តនេះជាសកម្មភាពថ្ងៃទី1បងប្អូនមានតែប៉ុណ្្នឹងជួបគ្នានៅវីដេអូក្រោយសូមជួយ Subscribe ម្នាក់មួយផងណា